មកសួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Happy Tech ហើយថ្ងៃនេះខ្ញុំមានព័ត៌មានមួយមកជម្រាបជូនបងប្អូនទាំងគ្នាតកតងទៅនឹងបច្ចេកវិទ្យាគឺមានចំណងជើងថា Smartphone Gaming ដំបូងរបស់ក្រុមហ៊ុន Samsung អាចនឹងមានអេក្រង់បត់ចូលគ្នាបាននិងមានប៊ូតុងបញ្ជាហ្គេមថែមទៀតផងអញ្ចឹងយើងទៅតាមអានព័ត៌មានរបស់ទាំងគ្នាតែជំនិតអ្នកស្ដាប់ទាំងអស់គ្នានៅចាំបានទេថាការពីអំឡុងខែតុលាឆ្នាំ2018កន្លងទៅយើងធ្លាប់បានចុះផ្សាយព័ត៌មានមួយដែលបង្ហាញពីក្រុមហ៊ុន Samsung បាននឹងកំពុងធ្វើលើគ្រោងការ Gaming Smartphone លើដំបូងទោះបីជា Smartphone របស់ខ្លួនសុទ្ធតែអាចលេងហ្គេមផ្សេងផ្សេងបានក៏ពិតមែនតែវាក៏នៅតែមានចំណុចខ្វះខាតខ្លះខ្លះដើម្បីស័ក្តិសមជាទូរស័ព្ទដែលផ្ដោតទៅលើការលេងហ្គេមសុទ្ធផងដែរលើចំណុចទាំងនោះអាចមានដូចជាអេក្រង់ល្បឿនលឿនការបំពាក់ភ្លើង RGB ជាពិសេសលើប្រព័ន្ធបន្ថយកម្ដៅល្អធ្វើឲ្យទូរស័ព្ទរត់មិនចេះហត់និងមិនមានឡើងកម្ដៅខ្លាំងជាដើមយ៉ាងណានៅក្នុងពេលនេះប្រភពពី Let Go Digital ក៏បានធ្វើការបញ្ចេញរូបភាពប៉ាតង់មួយដោយបង្ហាញលើបាតង់នោះឲ្យឃើញថារូបរាងគំរូ smartphone gaming របស់ក្រុមហ៊ុន Samsung ដើម្បីឲ្យគ្រប់គ្នាបានឃើញនៅក្នុងរូបបាតង់នោះគឺថាទូរស័ព្ទ gaming នេះជា smartphone មានអេក្រង់បត់ចូលគ្នាបាននិងមិនដូចជា model Galaxy ផ្សេងទៀតឡើយគឺស្រដៀងទៅនឹង Galaxy App អញ្ចឹងលើពីនេះបើយើងងាកមកមើលលើលក្ខណៈប្រើប្រាស់គំរូនៅក្នុងរូបភាពនេះនឹងឃើញប៊ូតុងសម្រាប់បញ្ជាហ្គេមដាក់នៅកែមអេក្រង់ smartphone មកស្រាប់តែម្ដងរួមទាំងប៊ូតុងចុចនៅលើក្រោមមានន័យថាអ្នកលេងហ្គេមនឹងមិនចាំបាច់បំពាក់អ្វីបន្ថែមទៀតឡើយចំពោះរចនាបថរូបរាងគឺស្រដៀងជាមួយនឹង Galaxy App ត្រង់កែមរាងជ្រុងឈូសស្មានិងមានផ្ទៃអេក្រង់លាតធំដែលអាចនឹងធ្វើឲ្យអ្នកលេងពេញចិត្តជាក់ជាមិនខានសរុបមកចំពោះរូបភាពបាតង់ដែលបានប្រទះឃើញនេះគឺស្ថិតនៅក្នុងប្រភពមិនទាន់ច្បាស់ជាផ្លូវការនៅឡើយទេក៏ប៉ុន្តែប្រសិនបើវានឹងក្លាយជាការពិតយើងជឿជាក់ថា smartphone gaming នេះនឹងប្លែកខុសពីក្រុមហ៊ុនដទៃតែម្ដងចំពោះមូលហេតុយើងបានឃើញហើយថា gaming smartphone ក្នុងបាតង់នេះគឺវាអាចបត់អេក្រង់បានជាមួយនឹងទំហំធំជាពិសេសមានប៊ូតុងសម្រាប់បញ្ជាហ្គេមដាក់នៅកែមអេក្រង់ smartphone មកស្រាប់តែម្ដងរួមទាំងប៊ូតុងចុចលើក្រោមនឹងឯងចំពោះពេលវេលាបង្ហាញខ្លួនវិញ
នៅមិនទាន់មានប្រភពណាមួយបានបញ្ជាក់ឲ្យបានដឹងដល់ហើយទេអញ្ចឹងអ្នកទាំងគ្នាយល់យ៉ាងណាដែរហើយព័ត៌មាននេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបើសិនជាអ្នកគ្នាចង់ចាប់